មេរៀនទី 2.4 ស្រៈនិស្ស័យស្រៈអឿការស្គាល់សូរអក្សរទឿមានសូរចុងអឿគឿមានសូរចុងអឿការស្គាល់តួអក្សរទឿមានសូរចុងអឿ1 2 3 4 5 6 7 8 9 10ស្រៈអឺសូមកូនកូនយកក្តារឈ្នួនមកសរសេរស្រៈអឺទៅតាមចលនាឲ្យបានត្រឹមត្រូវការអានព្យាង្គកអឿគឿខអឿខឿចអឿជឿឆអឿឈឿអានព្យាង្គជួរដេកកអាកាកអិកិកអីកីកអឹកឹកអើកើកអុកុកអូកោកអ៊ូគួកអើកើកអឿគឿសូមអានឡើងវិញកកាកេកីកើកើកោកោគួកើគឿការភ្ជាប់ពាក្យនិងរូបភាពស្រៈអូស្រៈអើស្រៈអឺសូមកូនកូនយកដៃចង្អុលទៅលើស្រៈហើយភ្ជាប់ជាមួយនឹងរូបភាពខាងលើស្រៈអូស្រៈអើស្រៈអឺការអានអត្ថបទខ្លីគឿសសេគឿសសេកាគឿសសេឆាគឿសសេកើកើគឿសសេខួ។